បងប្អូនថ្ងៃនេះខ្ញុំប្រាប់អំពីរបៀបវាស់យ៉ូតខូចឬក៏មិនខូចព្រោះខ្ញុំទុកឱកាសឲ្យបងប្អូនយូរអត់ឃើញមានឆ្ងល់អីសោះកុំឲ្យចាស់គាត់ថាចេះមិនដល់ឆ្ងល់មិនកើតឆ្ងល់យើងចេះស៊ូស៊ូសិនណាបងប្អូនយើងស្ងាត់ស្ងាត់ជ្រាមអញ្ចឹងខ្ញុំមិនដឹងថាចេះមិនចេះតោះថ្ងៃនេះយើងវាស់យ៉ូតយើងវាស់យ៉ូតអឺយ៉ូតពីរនេះវាមានអាមួយខូចអាមួយមិនខូចណាឃើញទេនេះនេះយ៉ូតជើង4នេះគឺគេយកមកប្រើនៅក្នុងអាំភ្លីដូចគ្នា សំខាន់វាអំពីធំអានេះវា50អំពីនេះឃើញគេដាក់លេខ5 5 10អានេះហ្នឹង50អំពីហើយអញ្ចឹងគេយកពីរហ្នឹងមកបញ្ចូលគ្នាឲ្យបាន100អំពីទៀតពេលខ្លះយើងប្រើតែមួយក៏បានដែរតោះឥឡូវយើងមកវាស់តើខូចហើយនឹងអត់ខូចវាខុសគ្នាត្រង់ណាឥឡូវយើងយកយោតមួយនេះមកខ្ញុំក៏មិនទាន់ដឹងដែរអញ្ចឹងបងប្អូននេះអឺកន្លែងវាដាក់ថា A AC ខ្ញុំនិយាយបារាំងខ្ញុំចេះនិយាយទេអង់គ្លេស AC ឃើញអត់នេះ AC AC ហ្នឹងពួកប្រភេទយោតជើង4នេះ ឃើញមានជើងមួយប្រឈោប្រឈោត្រង់ត្រង់មកមានមួយប្លែកខុសគេអត់អាហ្នឹងហើយគឺបោកឃើញឃើញដាក់សញ្ញាបូកនេះមើលមើលឃើញអត់នេះនេះសញ្ញាបូកអញ្ចឹងអានេះដែលខុសគេនេះគឺសញ្ញាបូកបន្ទាប់មកមិនមែនពីតនេះដកទេហើយក៏មិនមែននេះដកដែរគឺប្រច្រាស់ទល់មុខគ្នាបូកនៅនេះដកគឺនៅនេះបងប្អូននេះអាហ្នឹងខុសគេហ្នឹងហើយហើយមួយទៀតអានេះ AC នេះ AC នេះក៏មិនមែនទឹមវាហ្នឹងហើយក៏មិនមែនខាងនេះគឺ AC ដូចគ្នាដែរគឺប្រច្រាស់ទល់មុខគ្នានេះ អញ្ចឹងអាហ្នឹង AC ដូចគ្នាអញ្ចឹងរបៀបវាស់យើងដំបូងដើមគឺយើងវាស់ AC នឹងសិនយើងវាស់ AC វាស់ AC ដែលទល់មុខគ្នានេះមើលម៉ែត្រឃើញម៉ែត្រឡើងឃើញឡើងកប់ហ្នឹងបងប្អូននេះឃើញឃើញឡើងកប់ហើយយើងយើងត្រឡប់វាមកវិញត្រឡប់មកវិញតើវាឡើងទៀតអត់ឃើញឡើងកប់ទៀតទេហ្នឹងហើយហើយបន្ទាប់មកទៀតគឺយើងវាស់បូកនឹងដកនេះម្ដងតើវាជាប់គ្នាដែរទេអញ្ចឹងយើងវាស់ចឹងមកអត់ជាប់ទេណាឃើញទេគេអត់ជាប់ទេអញ្ចឹងយើងដាក់ឲ្យត្រូវវិញបូកបូកដកដកវិញតាមអូម៉ែត្រវិញឃើញវាឡើងហ៎ឡើងឃើញឡើងមានអូមអញ្ចឹងអ្នកខ្លះគឺក៏អត់ដឹងឯងស្មានទៅវាអត់ខូចការពិតគឺវាជាប់គ្នាបាត់ហើយអា AC នេះយើងវាស់មិញត្រឡប់ទាំងសងខាងហ្នឹងគឺវាវត្តទាំងសងខាងគឺមានន័យថាខូចដែរហ្នឹងណាហ្នឹងហើយហើយវាឡើងមកជាហៀងហើយអត់មកជាហៀងគឺវាមានន័យថាខូចដែរតែបើបូកដកនេះឡើងទាំងសងខាងក៏ខូចដែរតែបើឡើងអូម៉ែត្រយើងខាងបូកវាឡើងតែយើងត្រឡប់អូម៉ែត្រមកខាងដកគឺវាអត់ខូចទេណា អត់ខូចទេណាបងប្អូនអាហ្នឹងគឺវាត្រឹមត្រូវប៉ុន្តែអានេះគឺវាខូចបាត់ទៅហើយខាង AC នេះតើឥឡូវយើងមកវាស់អាល្អវិញមើលនឹងល្អមិនល្អឥឡូវយើងចាំមើលមើលតើវាល្អអត់ឲ្យឡានទៅផុតតិចខ្លាចស្ដាប់អត់បានឥឡូវនេះអានេះខាងបូកនេះហ៎នេះខាងបូកនេះខាងបូកអញ្ចឹងយើងវាស់ណាយើងយកអូម៉ែត្រខាងបូកយកមកដាក់ខាងបូកហ្នឹងហើយអាអាខាងដកយើងដាក់ខាងដកឃើញឡើងឯនោះនោះឡើងមានអូមអត់មើលមើលទៅអូម៉ែត្រនោះ ហ្នឹងឃើញឃើញឡើងមានអូមហើយយើងត្រឡប់មកវិញយើងត្រឡប់មកវិញគឺវាអត់ដើរទេអញ្ចឹងមានន័យថាខាងបូកដកដែលវាចេញនេះគឺវានៅល្អហើយអត់ទាន់អីណាអញ្ចឹងយើងទៅវាស់ AC វិញ AC យើងទៅវាស់ AC វិញឃើញទេវាស់ផ្លឹបគឺអត់ឡើងត្រឡប់មកខាងនេះក៏អត់ឡើងដែរអញ្ចឹងមានន័យថាយោតនេះគឺនៅល្អតែវាឡើងមកជាហៀងហើយខាងនេះអត់ឡើងគឺក៏ខូចដែរប៉ុន្តែអានេះវាអត់ឡើងសងខាងអញ្ចឹងមានន័យថាវានៅល្អណាហ្នឹងហើយរបៀបវាស់យោតជើង4តោះឥឡូវយោតជើង ពីរបស់យើងដែលយើងឆ្ងល់ម៉ានថ្ងៃមុនអឺតាមបន្ទៅយោតយើងវាស់នេះអានេះល្អណាបងប្អូនអានេះយោតនឹងល្អអញ្ចឹងយើងវាស់មកនេះនេះអាខាងនេះបូកនេះឃើញឃើញសញ្ញាហ្នឹងបូកហើយប៉ុន្តែយើងយកអូម៉ែត្រដាក់បច្រាស់ដាក់មកឃើញអត់ឡើងអត់ឡើងតែយើងដាក់ឲ្យត្រូវវិញបូកខាងអូម៉ែត្រវិញហើយដកខាងដកធម្មតាឃើញឡើងឡើងមានអូមអញ្ចឹងមានន័យថាយោតហ្នឹងគឺល្អប៉ុន្តែបើសិនជាបងប្អូនយកដាក់បាច់ឡើងកប់ត្រឡប់មកខាងនេះឡើងកប់អញ្ចឹងមានន័យថាយោតហ្នឹងគឺខូចហើយ ហើយក្លីបដែលកាច់របស់វាគឺយើងដឹងហើយយើងបានមើលហើយមេរៀនរបស់យើងហ្នឹងហើយរបៀបវាស់យោតខូចឬក៏មិនខូចពួកឲ្យអត់ឃើញមានកូនសិស្សយើងអ្នកណាសួរសោះអញ្ចឹងដាក់មកមេរៀនទៀតណាមានតែប៉ុណ្្នឹងឯង។